ឋិនទានរបស់ឧបាសិកាតេជយើព្រមទាំងបិតិដានៅទីរំខេតព្រះតពាំងខេតព្រះតពាំងបានមូលប្រទេសគ្នាជាឯកច្ឆន្ទបរិភពបិណ្ឌកឋិនទានដង្ខែវេប្រគេនដល់ជំនុំសង្ឃដែលកងចាំប្រាស់ភាសាអត្រៃមាស3ខែនីអវវត្តពោធិព្រឹកគិរីវងស្វាយសៀមចាស់នេះគឺបុណ្យដង្ហែដែលនៅលើទីតាំងផ្លូវជាតិលេខ54ឈ្មោះដំណើរទៅកាន់មណ្ឌលវត្តនីសេមាវត្តស្វាយសៀមចាស់ដល់ហើយខ្ញុំបងហើយបើថើយពីទឹកខាងជើងអូនាក៏ដឹកងើយដល់ហើយខ្ញុំបងហើយបើថើយពីទឹកខាងជើងអីធ្វើបន់កន្តិនគុំយើងសង្សារមុំបងហើយប្របីនៃសាសនាអើធ្វើបន់កន្តិនគុំយើងសាមុំបងអើយប្របីនៃសាសនាបងជីវងបរិខាអមត្របច្ច័យផងដែរសំពុតតាដងនឹងស្បងជីវងបរិខាអមត្របច្ច័យផងដែរក៏សាងវត្តមកសាលាហូហែមានថ្នល់ឲ្យខ្វែកាន់តែចាត់ការក៏សាងវត្តមកសាលាហូហែមានថ្នល់ឲ្យខ្វែកាន់តែកើតខាន់បើទៀនមានស្បងប្រសងទទួលបរិស័ទណាយស្រស្រួលបានប៉ុនក្រំប្រាណើយបើទៀនមានស្បងប្រសងទទួលបរិស័ទណាយស្រងស្រួលបានប៉ុនក្រំប្រាណអាននេះសំពូនតាមទួងអិនស្រាកុសលឲ្យប៉ុនណាបានដល់ទៀតក្រោយអានិសង្ឃុំតាញុំអន្សាកុសលឲ្យបានណាបានដល់ទៀតក្រោយបងអើយបើយបើពីទឹកខាងជើង
អើយបាយបាយទីទឹកខាងជើងទីធ្វើបន់កឋិនភូមិយើងសង្សារមុំមងអើយប្រពៃនេះសង្សារទីធ្វើបន់កឋិនភូមិយើងសង្សារមុំមងអើយប្រពៃនេះសង្សារ